ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជ្រះថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយគារវៈនិងសេចក្តីគោរពសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដែលជាអ្នកស្រឡាញ់ព្រះធម៌ដែលជាអ្នកស្រឡាញ់ព្រះពុទ្ធសាសនាក្នុងរាត្រីថ្ងៃ200ខែផលគុណត្រូវនឹងគ្រិស្តសករាជ2016ខ្ញុំប្រតិជាក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏រលឹកចាប់ផ្លឹកតាមបទព្រះគម្ពីរព្រះសត្តនបិដកដែលបានសិក្សាណាតែណាខ្ញុំមិនមានអ្វីជាទីអាងក្រៅអំពីព្រះគម្ពីរទេហើយព្រះគម្ពីរនេះថែមទៀតគឺមិនដែលបានថាខ្លួនសិក្សាចេះចាំអស់ទាំងអស់ទេក៏ប៉ុន្តែចេះបានខ្លះខ្លះតិចតួចណាស់ហើយក៏ឃើញក្នុងសង្គមខ្មែរកំពុងតែប្រព្រឹត្តហេតុដូច្នេះធ្វើឲ្យខ្ញុំស្រឡាញ់ព្រះធម៌ព្រោះព្រះធម៌លោកសម្ដែងជាង2500ឆ្នាំហើយហើយព្រះធម៌នេះនៅតែមានបទវិរុសរំដំណាស់ទេណារកអ្វីមកប្រៀបផ្ទឹមពំបានឡើយចឹងកុំឲ្យឱកាសនិងរាត្រីកន្លងផុតទៅខ្ញុំព្រះករុណាខ្ញុំក៏រលឹកចាប់ផ្លឹកព្រះធម៌ដែលអនាថបណ្ឌកសេដ្ឋីណាស់ទេណាឡើងទទួលសួរដល់ព្រះដ៏មានព្រះភ័ក្រកាលនោះអនាថបណ្ឌកសេដ្ឋីបានចូលទៅកលព្រះដ៏មានព្រះភ័ក្រណាស់ទេណាក្នុងនោះលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្រតាមពិតព្រះធម៌កន្លែងខ្លះព្រះអង្គនឹងឆ្លើយនៅប្រស្នាដោយដឹងទឹកចិត្តរបស់កហបតីណាទេណាកន្លែងខ្លះនៅពេលនោះគឺអនាថបណ្ឌកសេដ្ឋីក៏សួរតែក្នុងឱកាសនោះទៀតអនាថបណ្ឌកសេដ្ឋីអង្គុយក្នុងទីដ៏សមគួរហើយឃើញនេះទៀតព្រះដ៏មានព្រះភ័ក្របានត្រាស់យ៉ាងនេះថាមនេរកហបតីបកលមិនបានលះបង់នៅភ័យឃើញនេះទៀតបានថាអភ័ព្វណាស់ខ្មែរអ្នកកាន់ព្រះពុទ្ធសាសនារហូតទៅដល់លោកអ្នកពលធរអ្នកប្រាប់ធរអ្នកសំដែងធរមិនបាននេះគឺមកអំពីណាទេណាមកអំពីការមិនយល់មកអំពីការមិនដឹងតែបើសិនជាយើងដឹងខ្ញុំលើកឧទាហរណ៍ថាបើដឹងពេលបកលពលធរពេលបកលសំដែងធរបកលអ្នកដឹងលោកត្រេកអរណាស់ពីព្រោះអ្វីពីព្រោះថាក្រក្រៃនឹងមានបកលពលធនណាហើយការចេះដែលយកមកពលនឹងគឺលំបាកណាស់ហេតុដូច្នេះនេះគឺអភ័ព្វរបស់យើងដែលអ្នកកាន់ព្រះពុទ្ធសាសនាណាទេណាអភ័ព្វនេះវាអាចឲ្យមាន2ទៀតពីរណាទេណាវាអាចឲ្យមាន2ថាតើពីរយ៉ាងណាតាមការសិក្សាព្រះគម្ពីរព្រះវិន័យបិដកក្តីលោកនិយាយអំពីណាទេណាពីរហើយឃើញថាបើបកលណាដោះពីនេះបានដូចជាទីខេវុកុមារដែលព្រះរាជាចាប់មេដានិងបៃដាទៅសម្លាប់ណាទេណាលោកបានន័យថាជៀសនៅពីនេះបានចឹងក្នុងព្រះគម្ពីរភាគ40ណាទេណា45ឈ្មោះថាសុត្តន្តបៃដាអង្គុត្តរនិកាយបញ្ចកនិបាតលោកលើកយកអំពីសម្ដែងទៅកាន់អនាថបណ្ឌកសទ្ធិថា2នៅពីនេះគឺមាន5យ៉ាងបានន័យថាជាអ្នកទ្រុសិលនោះផងហើយបើកាលណាអ្នកទ្រុសិលហើយហើយប្រព្រឹត្តនៅពីទាំង5ប្រការនោះអ្នកនោះក៏នឹងធ្លាក់ទៅក្នុងនរកផងណាទេណាអស់លោកសាទៅសប្បុរសទាំងឡាយពេលខ្ញុំលើកមកប៉ុណ្ណឹងថាតើយើងគួរជឿដែរឬយ៉ាងណាឥឡូវនេះមិនជឿឲ្យចោះថានរកប៉ុន្តែបកលណាក៏ដោយ
ឲ្យ តែ ប្រព្រឹត្ត នៅ ធម៌ ទាំង 5 ប្រការ នេះ យើង ចាំ មើល ណា ទាំង ណា ឃើញ នៅ រូប ដែរ ឬ យ៉ាង ណា 2 5 យ៉ាង ថា តើ ដូច មក ដេច ព្រះ ដ៏ មាន ប្រភេទ លោក បាន ត្រាស់ សម្ដែង ទៅ កាន់ អនាថ បណ្ឌកៈ សទ្ធី ណា ទាំង ណា ថា បាណារិបាត បងប្អូន ជន រួម ចិត្ត ខ្មែរ ទាំង ឡាយ ពាក្យ ថា បាណារិបាត នេះ បើ បកល មិន វា ទេ បើ បកល ប្រព្រឹត្ត ហើយ ឈ្មោះ ថា ជា អ្នក មាន 2 កន្លែងនេះ ខ្ញុំ ចង់ ឲ្យ បងប្អូន ពិចារណា សិន ខ្មែរ ធ្លាប់ រស់ នៅ មហា នគរ ណា ទេ ណា ហើយ ខ្មែរ ឥឡូវ នេះ ពិត ប្រកប មាន មិន ដល់ 6 លាន ទេ ទេ ចឹង បាន ន័យ ថា ការ ប្រហារ ការ ផ្ដាច់ ផ្ដិល ជីវិត រវាង គ្នា និង គ្នា ឃើញ ថា មិន ឈប់ ឈរ ទេ ចឹង មក អំពី ពា ការ ចេញ មក អំពី បាណា រេបាត ហ្នឹង ហើយ មែន ទេ ទេ នេះ គួរ ឲ្យ ព្រឺ ណា ទេ ណា គួរ ឲ្យ ខ្លាច គួរ ឲ្យ រអែង ណា លោក អ្នក ដឹក នាំ ព្រះ រាជា ស្ដេច មន្ត្រី រាជការ អស់ លោក ដែល ជា បណ្ឌិត អស់ លោក ដែល ជា អ្នក ចេះ ដឹង ព្រះ គុណ ម្ចាស់ ព្រះ ធម៌ ព្រះ អង្គ បើក ចោះ 3 ដក លេខ 45 ហើយ កន្លែង ខ្លះ គឺ មិន បាច់ អរតនៈ ទេ នៅ ពេល ហ្នឹង គឺ ព្រះ អង្គ ទ្រង់ សម្ដែង ធម៌ ចឹង ណា ទេ ណា រី អែ អា ភ័ព យើង និយាយ មិន បាន ទេ ចឹង បាណា រេបាត ណា ទេ ណា បើ បកល ប្រព្រឹត្ត ហើយ ពេល ហ្នឹង គឺ 2 ហើយ ខ្ញុំ លើក ឧទាហរណ៍ ឲ្យ ស្រួល ស្ដាប់ បើ លោក ហ៊ុន សែន ដែល គាត់ កំពុង តែ ប្រព្រឹត្ត មែន ហើយ ទេ កន្លែង ខ្លះ គាត់ មិន បាន ធ្វើ ដោយ ដៃ គាត់ ក៏ ពិត មែន ប៉ុន្តែ បើ គាត់ បញ្ជា ឲ្យ អ្នក ដតី ណា ទេ ណា ធ្វើ បើ តាម បទ ព្រះ គម្ពីរ លោក ថា អាសັບ រស់ ដ ក្រៃ លែង ណា ទេ ណា ហើយ បកល នឹង បាប ច្រើន ជាង អ្នក ទៅ ប្រព្រឹត្ត ទៅ ទៀត ណា ទេ ណា តាម ព្រះ គម្ពីរ សុទ្ធ ទេ ចឹង បាណា រេបាត នេះ គឺ 2 ហើយ ទេ ឃើញ ទេ ក្នុង លោក ទាំង មូល នេះ ក្នុង ពិភព លោក ទាំង មូល នេះ ណា ទេ ណា ខ្ញុំ មិន ចង់ ឲ្យ លោក អ្នក ដឹក នាំ ប្រព្រឹត្ត យ៉ាង នេះ ទេ ហើយ ប្រវត្តិ ដែល ខ្ញុំ បាន សិក្សា ទៀត កាល ពី ដើម មក ណា ទេ ណា ព្រះ រាជា យើង ស្ដេច យើង ជួន កាល ច្រឡំ បកល អ្នក ណា អ្នក ស្នេហា ជាតិ ហើយ ចាប់ បាន សម្លាប់ បាន ណា ទេ ណា កាត់ កដោត ឈើ ស្រែក អក្រោស តាម ភូមិ ឃុំ នេះ គឺ 2 ណា ទេ ណា បាន ន័យ ថា 2 ដែល យើង បាន មក ហើយ គឺ យ៉ាង ហ្នឹង ចឹង ណា ទេ ណា ចឹង បាណា រេបាត នេះ 1 អតនី ទាន អ្នក នេះ 2 ការ ត លួច ការ ត ឆក់ ការ ត ប្លន់ យក ដី របស់ រាស ចឹង ណា ទេ ណា បាន សក្តី ថា នេះ គឺ 2 ហើយ ឥឡូវ នេះ ខ្ញុំ ចង់ លើក អំពី ពាក្យ ថា 2 ហ្នឹង បន្តិច សិន 2 ជា នាម ណា ទេ ណា បាន ន័យ ថា ចំណង ចិត្ត ចំណង ចិត្ត ក្រោត ណា ទេ ណា ឃើញ ទេ ទៀន អ្នក ដឹក នាំ កំពុង មាន ក្រោត ហើយ បើ កាល ណា មាន ក្រោត ហើយ គឺ 2 នេះ កំពុង តែ មាន ហើយ 2 នេះ មិន ផុត ទេ កាល ណា យើង ធ្វើ ទៅ កាន់ អ្នក ដតី ថ្ងៃ 1 អាទិត្យ 1 ខែ 1 ឆ្នាំ 1 វា នឹង ដល់ យើង មិន ខាន ឡើយ ដែល ចង់ ដោយ ការ ព្យា បាទ ណា ទេ ណា បំរុង នឹង សង សឹក វិញ ឃើញ ទេ ទៀន ប្រទូស សារាយ សັບ បែប សັບ យ៉ាង ទាំង អស់ ដូច ជា សម័យ បច្ចុប្បន្ន ថ្មីៗ នេះ ក្រុម អ្នក ពិនិត្យ និង បំបត្តិ អំពើ ពុក រលួយ លោក អោម យន្ទៀង បាន ប្រព្រឹត្ត ណា ទេ ណា ដោយ សារ អី ដោយ សារ តែ បកល ពី ខាង លើ បញ្ជា ឲ្យ ធ្វើ នេះ ឈ្មោះ ថា ជា អ្នក មាន 2 ហើយ ថ្ងៃ នេះ លោក សុក ថ្ងៃ ក្រោយ លោក មិន សុក ទេ ពី ព្រោះ អ្វី រឿង ដែល ឲ្យ ពិត មិន ពិត ផង ហើយ លោក ចេះ តែ ប្រឌិត ទៅ តាម តែ ខ្សែ តាម តែ បណ្ដាញ ណា ទេ ណា ចឹង បាន ន័យ ថា យ៉ាង ណា ទេ ណា នឹង បំរុង នឹង សង សឹក វិញ ឃើញ ទេ ទៀន ចំណង ចិត្ត ជា សត្រូវ ណា ទេ ណា ចង់ ពៀ ស្រ័យ ពៀ ទៀន មនុស្ស មាន ពៀ រួច ចាក់ ពៀ ព្រោះ អី ទៀ ណា ព្រោះ ស្រ័យ ពៀ ឃើញ ទេ ទៀន រួច ចាក់ ពៀ ព្រោះ ស្រ័យ ពៀ បាន ន័យ ថា មិន ចង់ ពៀ ពៀ រងាប់ ដោយ ការ មិន ចង់ ពៀ កាល បើ បាន ណា ទេ ណា ជា ចង់ ពៀ រួច ទៅ ហើយ ដែល បាន រួច ដោះ ចាក់ ពៀ លែង មាន តទៅ ទៀត ព្រោះ ស្រ័យ ចំណង ពៀ នោះ ឲ្យ ជ្រះ ស្រឡះ ណា ទេ ណា ចេញ បើ មិន ស្រ័យ ចេញ ទេ ពៀ ក៏ ចេះ តែ មាន តទៅ ទៀត អស់ លោក សាធុ សប្បុរស ទាំង ឡាយ ណា ទេ ណា ពៀ គឺ យ៉ាង ហ្នឹង ហេតុ ដូច នេះ លោក អ្នក ដឹក នាំ មិន គួរ ណា ប្រព្រឹត្ត អំពើ នេះ តទៅ ទៀត ទេ នេះ គឺ បទ ព្រះ គម្ពីរ ដែល ព្រះ ដ៏ មាន ប្រភេទ ទ្រង់ បាន ត្រាស់ សម្ដែង ណា ទេ ណា
กาเมสมัยชาจาระปรับปรดเข้าขนมปรับปอนโกเนตดาเตียนเคยให้ขมิ้นเนตนามาเนตได้มันเคยขมิ้นเนตนามาเนตได้มันดังเตะเคยแต่งอ้อขณีปรับปรดอำเภออันน่าจากส้มใบแต่นกขนมสะเพรก็ยกเรื่องอาหารเพรต่อเมื่อขนมสะเพรปูสะเพรได้ยกเลยปีไปเจียนอะไรเฟิร์บาบขณีใกล้เก้าละเฮมละฮามควักมักปรักควักละเงยดามใบจิ้งจำชีวิตสำหรับกรมครัวซาตุยตัววิ่งนะเต้นนะโลกยกเรื่องอาอาเพียตัวมือตามนะตู้ระซับเตลโฟนตามจำลองจัดดอยขมิ้นแจ็คกันแจ็คปิจารณาต่อแต่สักจังไฮเติบโลกเนี่ยปลายทาตีหน้าเมียนจากประเทศจ่าตีโนออยชมท่าสะเพียจังสะเพียสระคาไม้มันชมท่าสะเพียเตะจังนะเต้นนะตีปีตีใบกาเมสมิชาจาระยังเคยให้เตียนมุสาเวเตะกาของห่อกาโปลกาไหนยีกาบอกของชาวเทอร์อ้อยเรียกเนี่ยมันดังชื่อตามเทอร์ตามมอกอัมพีเอาไว้มอกอัมพีเนี่ยดักน้อมมอกอัมพีกร่อมกระซูงเตียงไล่เทอร์อัมเปอร์มันเปิดประกับโดยเจ้ากร่อมอยู่จนมวยกร่อมฮาวทาสัตฮาวทานิสัตก็กำปองแต่บังการเนาะพฤติการทำไมเทอร์อ้อยสังกมนะเตียนนะใบบักเทอร์เอาไอ้สัตว์เมียนเอากาโจรหมอกยายีตักได้ตามปรมปตอดานเนี่ยต่างอ๋อนู้คืออัดบานกัดกู้เตะบองโอนจนรวมเจ็ดขมายต่างลายส้มจำเปียกยำอ่อยชิบะทั้งไงนี่โลกเทอร์บ้าเนี่ยดัดตีโลกคอมเพล็กซ์อ่ะซะทั้งไงกร้อยทั้งไงนามวยเนี่ยดัดตีปัจเจกเทอร์บ้าโลกให้ขยมส้มจำเรียบตามบัดเปรี้ยกับปีเดบานซักซาจำอย่างชิบะนะเต้นอ่ะนกน้องแมงกอลัทติปินีโลโปธาโดเจียจิ๋งจำหรือกับปราสัตคลาอ่อยรู้กาณาปรารู้ให้สัตคลาคือเวอัสกอลเนี่ยปราครูนุเตยางนาเมงเตียนยางนาเมงบกอลได้จีอาซาปรานะเตนนะอาซัมตังอาซังเคยเนี่ยอาซัมตังบานในทาบกอลเนี่ยปรับอำเภอตุจระแตงใบอาซังปลายทาอาซาปราโยโซมใบแต่กรมได้กระดอยนะเตนนะก็เนี่ยประพฤติมันหล่อก็ชมท่าอาซาปอรักได้จังนั่นเท่านั้นจังบ้านในท่ากาเมสมัยชายจาระมุสาเวเตะกับบ้านประพฤติโดยกับปงเฟอร์นั่นเท่านั้นไอ้กับเต้ามันเลยเปรตโทรบอกเปรตดำเมียนประเพียได้พระองค์ตรงบ้านตราสัมไดตีบุญตีพรำสุราเมระยะมาจับประมาตฐานเนี่ยบ้านศักดิ์ใดท่ากับปงแต่เฟอร์อ้อยสติสามปัจจัยเนี่ยเพื่อเอาสติเอาสมาร์ตได้วงเวนี่แต่นะกาลนาเอาเนี่ยกรอมออกวาดวงเวนให้กาลนายุบจรวงเวนให้บัดบังเอาสติสมาร์ตได้ให้จังเนี่ยท่อมไอ้ดักน้อมเอาตัวจีจางนาเพื่ออย่างนาเกาะบ้านได้โนเปนุเปรตอเมนประเพณตรงบ้านตราสัมได้ท่ามันเดรกฮาปัดได้บอกก่อนมันบ้านเล่โนเพย์โนปีปรามอย่างในไอ้หาวท้าจะเนี่ยตรุษซัลพ้องตายต่อการขนองนรกพองบองโอนจนรวมเจ็ดขมายแต่งลายมันชื่อให้เจ้าสุทธาตาเยิงเคยสังกมขมายโดยเจตานรกดารือย่างหนาสลับขนองหมวยทั้งไงหมวยทั้งไงนะเต็นนะตึกพเนจรดังห้อยห้าวรีไอนรกขนองตีนี่สำเนาแต่เลิกบกกรเนี่ยมันกรบบกกรได้กับปงตายเธอบ้าเนี่ยดาตีนิชโมทาจะเนี่ยกับนกขนองท่านรกโดยเต้าหายชโมทาจะเตะในชานโดยเต้าหายขำโปลในเย่ได้เหมือนตรำเต้านี่คือชมทาเตะไรชานจังนั้นแต่นะจังขนมดัดไตรทั้งไงปีโรยขายพอลก้นนั่นแต่นะดอยโยต่อตามกาเปแบบเลี้ยขยมประกาศนักขยมกระสมกราบในมาสิกาไฟบังกลมเลี้ยนึ่งจะเรียบเรียบบางโอนตรำตายปัจจัยสันเตียนสังคมทานหนังเวิร์ดรับมาจูบบางโอนเอาไปกราบกระติบัตสมเอาก้นสมจะเรียบได้เตียน